តោះសួស្តីអ្នកទាំងអស់គ្នា team Clash of Clans យើងឥឡូវខ្ញុំមកទិញអាញួរមួយដើម្បីយកទៅ finish ផ្ទះហើយយើងទិញទៅហើយយើងទៅ finish ផ្ទះរបស់យើងតែហ្នឹងមិនមែនផ្ទះទេកន្លែងដាក់តបជំនួយដើម្បីទទួលបានទឹកថែមមួយកំប៉ុងទៀតចំមកចាំអូអ្នកទាំងអស់គ្នាខ្ញុំទិញខុសបាត់ហើយបញ្ញាពេកអាងតែសបោច្រឡំទិញអាអាប់តបយកទៅអាប់ផ្ទះអាប់មិនកើតឥឡូវយើងទៅទិញអាអាប់ផ្ទះម្ដងអូខាតបាត់ហើយខាតធំហើយចូលដើមហើយតែឥឡូវយើងកុំរ៉ៃរ៉ាប់អីច្រើនពេកយើងទៅអាប់កន្លែងដាក់ clan យើងទាំងអស់គ្នាដើម្បីដាក់បានទឹកមួយកំប៉ុងទៀតអញ្ចឹងយើងមានអាញួរហ្នឹងវាស្រួលដែរយើងវាយមិនសំទុកវាយមិនសំទុកទៅពេលដែលយើងមានច្រើនយើងចង់ finish អីវាលឿនតែអាហ្នឹងយើងប្រើចំណាយពេលរយៈពេល7ថ្ងៃដូចគ្នាបានយើងអាចទិញវាម្ដងបានណាអ្នកទាំងអស់គ្នាមិនយើងទិញភ្លាមហើយស្អែកឡើងយើងទិញបានម្ដងទៀតទេបើយើងចង់ទិញវាបានទិញថ្ងៃហ្នឹងហើយទិញស្អែកបានតែអាហ្នឹងតើយើងទិញទុក7ថ្ងៃមុនទៅវាយើងអត់មានត្រូវការ up អីយើងទិញវាទុកចោលហើយដើម្បីឲ្យវាអស់ថ្ងៃទៅយើង up មួយហើយយើងអាចទិញវាបានមួយទៀតហ្មងចឹងអានេះយើងអាចរៀបដាក់ទឹកថែមបានមួយកំប៉ុងទៅកន្លែងសុំតជំនួយតបនៅដែរតែអ្វីដែលលើសលើតែទឹកទេយើងអាចដាក់ទឹកថែមបានមួយទៀតចឹងវាអែមដែរអ្នកទាំងអស់គ្នាយើងដាក់ទឹកបានច្រើនចឹងណាចឹងអានេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីតបដែលខ្ញុំធ្លាប់ចេញវីដេអូឲ្យអ្នកទាំងអស់គ្នាបានទស្សនាពីអាតបមួយដែលខ្លាំងខ្ញុំថាវាយបានថ្ងៃ3រហូតណាអ្នកទាំងអស់គ្នាអញ្ចឹង session មួយនេះវាយយកពៀនគឺខ្ញុំវាយបានរហូតដល់900ពៀនជាងជិត1000ពៀនណាអ្នកទាំងអស់គ្នាដោយសារតែខ្ញុំយកតបដែលខ្ញុំធ្លាប់ចេញវីដេអូប្រាប់អ្នកទាំងអស់គ្នាដើម្បីយកទៅលេងអញ្ចឹងណាចឹងអ្នកទាំងអស់គ្នាចង់វាយយកពៀនអីអាចសាកតបនឹងដូចខ្ញុំបានអញ្ចឹងណាចឹងកុំឲ្យអ្នកទាំងអស់គ្នារងចាំយូរអញ្ចឹងយើងយកតបនឹងទៅវាយសាកមើលម្ដងទៀតទៅបើយើងអត់ធ្វើតេស្តឲ្យឃើញផ្ទាល់ផ្ទាល់គឺយើងអត់ដឹងថាតបនឹងវាមានអត្ថភាពខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាចឹងតែឥឡូវយើងសុំតជំនួយសុំអីហើយតជំនួយក៏មិនបាច់ចាំសុំគេសុំតែខ្លួនតែឯងទៅបានហើយចឹងគឺយើងវាយដូចសពដងដែរគឺយើងដាក់ royal របស់យើងដើម្បីឲ្យគាត់ស៊ីមកជាហៀងទៅហើយទឹកស្លាបរបស់យើងគឺយើងសម្រាប់ប្រើទៅលើតែ royal របស់យើងឯងសម្រាប់លើ king queen អីផ្សេងផ្សេងអាហ្នឹងបើសិនយើងអាចចង់ឲ្យគាត់ជួយវាយបានយូរយ៉ាងយើងអាចឲ្យគាត់កើតមកវិញម្ដងទៀតបានតែសម្រាប់ខ្ញុំភាគច្រើនខ្ញុំប្រើតែលើតែ royal ឯងទឹកជប់ជីវិតចឹងតបយើងដាក់ដូចសប្ដងគឺយើងដាក់មកមានអាទឹកផ្ដាច់លបងផ្ដាច់អីហ្នឹងទៅយើងតម្លាក់វាខ្លះទៅដើម្បីជួយឲ្យអាឡូកាន់ដីរបស់យើងក៏ជួយកាន់ឆាប់ដល់ថោនអីចឹងណាហើយនៅក្នុងហ្នឹងក៏យើងមាន king របស់យើងហ្នឹងអាច super ទៅវាជួយផ្ដាច់លបងបានមកប្រឡោះម្ដុំខ្លួនវាបានច្រើនដែរអញ្ចឹងតបរបស់យើងគឺខ្ញុំនិយាយឲ្យនិយាយទៅថាវាខ្លាំងតបមួយហ្នឹងវាខ្លាំងហើយក៏យើងស្រួលវាយយើងអត់ពិបាកត្រូវអូនឹងវាយចូលពីខាងណាចូលពីខាងណាតបមួយនេះអត់ខ្វល់ដាក់ខាងណាក៏បានស្រែកតារម្មណ៍យើងអ្នកចង់ដាក់អញ្ចឹងយើងទឹកទៅវាយបានតាន់បានមួយនាទីល្អទេគឺតបរបស់យើងស៊ីជិតអស់ហើយសល់តែមួយចំហៀងទៀតទេអញ្ចឹងរយៈពេលត្រឹម1នាទីគឺយើងស៊ីអស់ចូលអាច60%គ្នាយើងចូល60ទៅ70%អញ្ចឹងវាស៊ីជិតដាច់ហើយហើយយើងនៅសល់ទឹក2ទៀតដើម្បីដាក់ជប់ជីវិតឲ្យ royal របស់យើងតែយើងមុននឹងជប់ជីវិតឲ្យ royal យើងមើលដែរនេះយើងមិនមែនចេះតែយើងដាក់ទេពេលខ្លះកាភ្លើងកំពុងតែចាប់ royal 2 3នៅម្ដុំនឹងជុំគ្នាយើងអាចដាក់ជប់ royal ឲ្យយើងកាត់ភ្លាមភ្លាមបានទេចាំឲ្យកាភ្លើងរបស់យើងចាប់ទៅតបផ្សេងផ្សេងដល់ឥឡូវកាភ្លើងរបស់យើងកំពុងតែចាប់ទៅលើតប strawberry របស់យើង strawberry boost របស់យើងហ្នឹង power strawberry របស់យើងហ្នឹងឥឡូវយើងអាចជប់ royal របស់យើងឲ្យកើតបានហើយពេលដែលវាចាប់ចឹងចឹងងាប់ពេលតែមិនទាន់ដឹងស្អីផងអា royal ហើយជប់ម្ដងទៀតទៅជប់មកងាប់ជប់មកងាប់តែកាភ្លើងចាប់ច្រើនអត់រស់ទេអ្នកនរគ្នាចឹងយើងវាយអាហ្នឹងយើងមើលដែរបើសិនជាកាភ្លើងកំពុងចាប់លើ royal យើងយើងកុំអាចជប់ឲ្យវារស់ឡើងវិញចឹងកាលណាយើងជប់ឡើងវិញទៅវាអាចនឹងឆាប់ងាប់ royal របស់យើងព្រោះកាភ្លើងវាព្រួតបាញ់ royal ចឹងតែបើតែវាខ្លាំងតែក៏មិនមែនថាពេលខ្លះយើងជប់វាមករស់បានស៊ីដាច់កាភ្លើងមួយពីរដែរព្រោះកាភ្លើងកំពុងបាញ់ royal របស់យើងចឹងចឹងតបរបស់យើងគឺមានតែប៉ុណ្្នឹងអ្នកនរគ្នាយើងចាំមើលជួបគ្នានៅវីដេអូក្រោយទៀត។